អ្វីដែលជាភាពខុសគ្នារវាងអាជីវកម្មនិងសហគ្រិនខ្ញុំជាសហគ្រិនខ្ញុំមិនមែនអ្នកអូស៊ីទេអាជីវកម្មពីដល់ business ហ្នឹងគឺជាធ្វើយ៉ាងណាដើម្បីឲ្យបានប្រាក់ចំណេញខ្ញុំទិញចូលខ្ញុំវាយចេញខ្ញុំយកលុយចំណេញមកដាក់កប៉ាល់ចប់អានេះវាជាគោលដៅរបស់អាជីវកម្មតែចំណេញចប់ហើយប៉ុន្តែសហគ្រិនភាពគឺជាការបង្កើតផលិតផលឬក៏សេវាកម្មណាមួយដើម្បីបំរើសេចក្តីត្រូវការរបស់មនុស្សមួយក្រុមឬក៏សម្រួលឲ្យការរស់នៅរបស់គាត់កាន់តែប្រសើរជាងមុន Globe SO Working Now TSD Block Everything it's happened from the problem we got change ពីបញ្ហាបង្កើតនៅដំណោះស្រាយហើយជាមួយគ្នានឹងអាចទាញយកនៅប្រាក់ចំណេញមហាសាលបើសិនជាគាត់ជោគជ័យខ្ញុំនិយាយពាក្យបើសិនជាគាត់ជោគជ័យពីព្រោះថាវាវេទនាមែនទែននៅក្នុងវិស័យសហគ្រិនភាពដែលយើងទៅធ្វើរឿងមួយដែលគេដំធ្វើមុនមកអញ្ចឹងវាមានហានិភ័យខ្ពស់ណាឱកាសក្នុងការបរាជ័យខ្ពស់មែនទែន10ក្រុមហ៊ុន5ក្រុមហ៊ុនបើកបានតែ2ឆ្នាំបិទទៅវិញហើយនៅសល់តែ2ទៅ3ក្រុមហ៊ុនទេដែលអាច